លិខិតនឹងសរសេរដោយយកចិត្តទុកដាក់ជាទីបំផុតពីព្រោះហ៊ុនសែនប្រឹងប្រែងជៀសវាងកុំឲ្យមានណាប្រឹងប្រែងជៀសវាងកុំឲ្យមាននៅការបកស្រាយថាណាប្រឹងប្រែងជៀសវាងកុំឲ្យបកស្រាយថាកម្ពុជាសុំឈប់បាញ់លិខិតនឹងសរសេរដោយប្រុងប្រយ័ត្នណាគឺជៀសវាងកុំឲ្យបកស្រាយថាកម្ពុជាជាអ្នកសុំឈប់បាញ់ពីព្រោះលក្ខខណ្ឌសៀនថៃវាមាន3កម្ពុជាត្រូវប្រកាសឈប់បាញ់កម្ពុជាត្រូវដកកងទ័ពនិងអាវុធធុនធ្ងន់និងកម្ពុជាដោះមីនវា3ហ្នឹងបើកម្ពុជាមិនប្រកាសឈប់បាញ់គឺវាមិនឈប់ហេតុនោះឆ្នេះហើយទើបវាមានលិខិតផ្លូវការមួយនេះដែលចុះហត្ថលេខាថ្ងៃទី22ខែណាចុះហត្ថលេខាថ្ងៃ22ខែធ្នូឆ្នាំ2025លិខិតនឹងសរសេរប្រយ័ត្នប្រយែងណា The Cambodian side wrote that letter very carefully. The contents of that letter try very much to avoid being translated into surrender and request for ceasefire. លិខិតនេះត្រូវបានសរសេរដោយប្រុងប្រយ័ត្នជាទីបំផុតជៀសវាងការបកស្រាយថាកម្ពុជាសុំឈប់បាញ់អូខេដល់លិខិតនឹងផ្ញើទៅដល់ថៃលិខិតហ្នឹងក៏ត្រូវគេយកទៅផ្សាយពីព្រោះខាងកម្ពុជាក្រសួងការពារប្រទេសកម្ពុជាមិនផ្សាយលិខិតហ្នឹងទេដោយសំអាងថាជាលិខិតផ្លូវការលិខិតផ្លូវការអត់ចាំបាច់ផ្សាយទេអញ្ចឹងខាងកម្ពុជាបិទចិត្តឈឹងគោលដៅដែលបិទចិត្តឈឹងហ្នឹងគឺអ្វីគឺកម្ពុជាអត់ត្រូវការ expose អត់ត្រូវការលាតត្រដាងនៅលិខិតហ្នឹងឲ្យសាធារណជនខ្មែរដឹងអំពីអ្វីដែលគេធ្វើទេនេះគឺជាការលាក់ការសម្ងាត់ឬជាការបិទបាំងមិនឲ្យប្រជាជនខ្មែរដឹងរឿងហ្នឹងទេថៃវាយកទៅថៃសៀមវាយកទៅវាបោះពុំផ្សាយដល់វាបោះពុំផ្សាយទៅមេឌៀថៃហើយនឹងសម្ដីរបស់ក្រសួងការបរទេសថៃហើយនឹងសម្ដីរបស់ក្រសួងការពារប្រទេសថៃគេបកស្រាយថាជាលិខិតសុំឈប់បាញ់គេបកស្រាយថាជាលិខិតដែលកម្ពុជាសុំឈប់បាញ់បានសេចក្តីថាកម្ពុជាលើកទង់សនេះជាការបកស្រាយរបស់ថៃហើយមេឌៀថៃទាំងតូចទាំងធំយកទៅបកស្រាយថាខ្មែរដាក់លិខិតសុំឈប់បាញ់អូខេឥឡូវនេះសួរទៅវិញថាតើកម្ពុជាបានដាក់លិខិតសុំឈប់បាញ់ទេខ្ញុំបកស្រាយដូចតទៅកម្ពុជាមិនបានដាក់លិខិតសុំឈប់បាញ់ទេអ្នកត្រង់ហ្នឹងឯងដែលខ្មែរយើងអត់សូវយល់ទេដូចតដកចឹងឃើញសំណួរនៅពេញអត់គិតរឿងដែលខ្ញុំខំប្រឹងនិយាយប្រាប់ទេតែទោះបីយ៉ាងណាដល់ខ្ញុំសុកចិត្តនិយាយនៅរឿងហ្នឹងប្រាប់ពីព្រោះវីដេអូខ្ញុំវានៅសល់រហូតឆ្នាំទៅមុខទៀតដើម្បីទុកឲ្យអ្នកខ្លះស្ដាប់ទៅបានដឹងថាតើខ្ញុំគិតអ្វីទីមួយខ្ញុំចង់ឲ្យអ្នកមើលវីដេអូខ្ញុំដឹងថ្ងៃក្រោយដឹងថាខ្ញុំគិតអីជំរឿប៉ុណ្ណាបន្ទាប់មកទៀតទោះបីថាអ្នកស្ដាប់ឥឡូវមិនទាន់ស្ដាប់ទេ1000ផ្លាយអ្នកមិនទាន់ស្ដាប់ឃើញទេព្រោះអ្នក1000ផ្លាយអ្នកនឹងសួរកបីសួរគោសួរអូនអត់ព្រមយល់ថាវាមិនបានលិខិតនឹងសំខាន់ប៉ុណ្ណាតើលិខិតនឹងវាជាការសុំឈប់បាញ់ទេតើលិខិតនឹងវាជាលិខិតសុំឈប់បាញ់លើកទង់សដូចថៃទាំងផ្លូវការទាំងមេឌៀថៃបកប្រែទេខ្ញុំចេមសុកពិនិត្យលិខិតហ្នឹងទៅមិនមែនជាលិខិតសុំឈប់បាញ់ទេមិនមែនទេគឺកម្ពុជាអត់លើកទង់សទេកម្ពុជាអត់លើកទង់សទេកម្ពុជាអត់បានដាក់លិខិតសុំឈប់បាញ់ទេពីព្រោះក្រមការងារដែលតាក់តែងលិខិតមួយស្លឹកហ្នឹងប្រុងប្រយ័ត្នជាខ្លាំងក្នុងការដាក់ពាក្យសម្ដីនៅលើលិខិតមួយសន្លឹកហ្នឹងណាក្នុងការណាដាក់ពាក្យសម្ដីក្នុងលិខិតហ្នឹងឲ្យបានច្បាស់ហើយប្រឹងជៀសវាងជាទីបំផុត
កុំឲ្យបកប្រែថាកម្ពុជាលើកទង់សលិខិតហ្នឹងគេឆ្លាក់គេតាក់គេតែងគេអានគេយកចិត្តទុកដាក់បញ្ជាក់ឲ្យច្បាស់ថាលិខិតហ្នឹងមិនមែនជាលិខិតសំចាញ់ទេ it is not a surrender letter មានន័យថាមិនមែនជាលិខិតសំចុះចាញ់ and it is not a letter to request ceasefire មិនមែនជាលិខិតដែលសុំឈប់បាញ់ទេហើយ significant ខ្លឹមសារនៃលិខិតនេះចង់បញ្ជាក់ថាជាលិខិតទំនាក់ទំនង it is just a communicative letter preceding the arranged meeting the scheduled meeting ជាលិខិតនាំមុខនៃភាគីកម្ពុជាទៅលើកាលវិភាគនៃការប្រជុំ GBC លិខិតហ្នឹងមានន័យអញ្ចឹងលិខិតហ្នឹងមានន័យលិខិតហ្នឹងបានបញ្ជាក់ហើយបញ្ជាក់ទៀតថានៅក្នុងស្មារតីថ្ងៃទី28កក្កដាលិខិតហ្នឹងបានបញ្ជាក់ហើយបញ្ជាក់ទៀតក្នុងស្មារតី26តុលាលិខិតហ្នឹងបានបញ្ជាក់ហើយបញ្ជាក់ទៀតក្នុងស្មារតីប្រជុំចុងក្រោយថ្ងៃ22នេះណាការបញ្ជាក់3ការបញ្ជាក់3នេះគឺការពេលថាលិខិតហ្នឹងមិនមែនជាលិខិតសុំចុះចាញ់មិនមែនជាលិខិតសុំឈប់បាញ់មិនមែនជាលិខិតអ្វីក្រៅពីលិខិតទំនាក់ទំនងមុនពេលប្រជុំ GBC នេះគឺជាអ្វីដែលភាគីកម្ពុជាបានប្រឹងប្រែងតាក់តែងលិខិតហ្នឹងរីឯខាងថៃគេបកស្រាយទាំងផ្លូវការនិងក្រៅផ្លូវការថាជាលិខិតសុំឈប់បាញ់បានទេហ្នឹងគឺអញ្ចឹងដល់ពេលទាសីហាប្រតិកម្មអ្នកដែលសរសេរប្រាប់ខ្ញុំនោះអត់មានយល់តែបន្តិចខ្ញុំសុំទោសណាកុំខឹងខ្ញុំចង់ឲ្យយល់ទេបាទខ្ញុំប្រាប់អត់យល់ទេមកតដប្រាប់ខ្ញុំទៅទាសីហាចេះទាសីហាប្រតិកម្មទៅលើការបកស្រាយរបស់ថៃក៏ប៉ុន្តែមិនដឹងថាត្រូវស្រាយយ៉ាងម៉េចក៏និយាយពីភាសាខុសគ្នាគេហៅថា the differentiation of language just ភាពខុសគ្នានៃការស្រាយភាសាក៏ទាសីហាបញ្ចេញនៅប្រតិកម្មហ្នឹងទាសីហាបញ្ចេញប្រតិកម្មហ្នឹងដោយសារអ្វីដោយសារចង្វាយទាសីហាខាងលើគឺលោកហ៊ុនសែនណាគាត់ឲ្យមកថាត្រូវតែប្រតិកម្មដើម្បីបង្ហាញសាធារណជនខ្មែរថាកម្ពុជាមិនបានសុំចុះចាញ់ហើយកម្ពុជាក៏មិនបានសុំឈប់បាញ់ហើយការបកស្រាយរបស់ថៃគឺជាការមូលបង្កាច់ឥឡូវសួរមកខ្លួនខ្ញុំវិញតើការបកស្រាយរបស់ថៃជាការមូលបង្កាច់ទេសំណួរមកកាន់រូបខ្ញុំវិញព្រោះខ្ញុំចូលចិត្តតែក្រៅដែរណាបាទខ្ញុំយកលើកអត្ថបទមួយខ្ញុំយកខ្លួនខ្ញុំទៅអាំងទៅឆ្អើរជាមួយតើអត្ថន័យខ្លឹមសារនៃលិខិតនោះសុំឈប់បាញ់ទេសុំចុះចាញ់ទេចម្លើយរបស់ខ្ញុំឆ្លើយរួចហើយគឺទេលិខិតនោះមិនមែនសុំចុះចាញ់លិខិតនោះមិនមែនសុំឈប់បាញ់ទេចុះថៃបកប្រែថាសុំឈប់បាញ់តើខ្ញុំយល់យ៉ាងម៉េចខ្ញុំស្រាយដូចតទៅលិខិតនោះមិនបានសុំឈប់បាញ់ទេតែជាលិខិតបច្ចេកទេសដែលបំពេញបំណងថៃលិខិតមួយច្បាប់ដែលទាសីហាសរសេរនេះគឺបំពេញបំណងថៃសរសេរការពារថាមិនសមឈប់បាញ់ទេប៉ុន្តែជាលិខិតផ្លូវដើរចណ្ដើរឡើងគេហៅថាលិខិតនៅក្នុងបច្ចេកទេសដេតង់តេលិខិតនៅក្នុងបច្ចេកទេសមួយដើម្បីឆ្ពោះទៅរកការឈប់បាញ់ថ្មីត្បិតតែមិនសមឈប់បាញ់ទេមិនប្រកាសថាឈប់បាញ់ទេប៉ុន្តែដាក់លិខិតហ្នឹងទៅដើម្បីឲ្យភាគីថៃយកទៅគិតថាតើវាទទួលបានដើម្បីបោះជំហានទៅមុខឬទេវាកម្ពុជាវាស្ថិតនៅក្នុងបើយើងយកចិញ្ចៀងខ្លាំងកម្ពុជាវាទាបជាងថៃអញនិយាយអញ្ចឹងពួកអាចចូលអាអួតហើយណាអា fake អត់ចូលចិត្តទេប៉ុន្តែអញចូលចិត្តអញអត់ទេដឹងទេណាអញនិយាយត្រង់កម្ពុជាវាទាបជាងថៃមានន័យថាថៃវាមានព្រៀបលើគឺកម្ពុជាព្រោះវាយយើងទុកសាច់ចំណែកឯយើងឯណាវាចាញ់ព្រៀបវាកម្ពុជាចាញ់ព្រៀបប្រាប់ឯងហើយអាចចូលអា fake អាអួតហើយត្រូវយល់ថាវាមិនមែនស្មើគ្នាទេរវាងភាគីកម្ពុជានិងថៃកម្ពុជាត្រូវទ្រាំខ្លួនហើយបើបន្តទៅទៀតឃើញថាទៅមិនរួចទេត្រូវតែប្រញាប់ប្រមូលស្ថានភាពកុំឲ្យវាអស់
ធនធានបើអស់ធនធានអាលំណាកម្ពុជាមិនបានចាញ់សង្គ្រាមទេប៉ុន្តែកម្ពុជាយល់ឃើញថាទក់សាច់តាមព្រំដែនហ្នឹងទក់សាច់ល្មមនឹងឈប់បាញ់កម្ពុជាមិនចាញ់ទេគេអាចចាញ់ទៅថ្ងៃមុខមិនដឹងទេប៉ុន្តែមិនចាញ់ទេប៉ុន្តែចាញ់ព្រៀបហើយដូច្នេះហើយអាលិខិតហ្នឹងគេហៅថាលិខិតដាក់ទៅតើភាគីថៃវាព្រមឬមិនព្រមវាព្រមឬមិនព្រមលិខិតហ្នឹងដាក់ទៅអញ្ចឹងបានជាលិខិតហ្នឹងវាកើតឡើងលិខិតហ្នឹងមិនមែនសរសេរលេងទេសរសេរដោយប្រុងប្រយ័ត្នណាទី1គឺការពារកុំឲ្យមានន័យថាកម្ពុជាចោះចាញ់ទី2ណាទី2លិខិតហ្នឹងគឺមិនមែនជាលិខិតសុំឈប់បាញ់ប៉ុន្តែលិខិតហ្នឹងចំហឲ្យថៃវាបកប្រែលិខិតហ្នឹងចំហឲ្យថៃវាបកប្រែដល់ថៃវាបកប្រែលិខិតហ្នឹងទៅខាងកម្ពុជាត្រូវប្រតិកម្មដល់ប្រតិកម្មហើយចាំមើលថាតើថៃវាទទួលលិខិតហ្នឹងយ៉ាងម៉េចប៉ុណ្ណឹងណាឥឡូវមួយកន្លះទៀតតើថៃវាទទួលលិខិតហ្នឹងទេណាតើថៃវាព្រមទទួលលិខិតហ្នឹងទេខ្ញុំដែលវាយឺតមិនឃើញខ្ញុំធ្វើ show ហ្នឹងណាខ្ញុំប្រឹងប្រមូលគំនិតថៃយកមកគិតថាតើថៃវាព្រមឬមិនព្រមខ្ញុំរកឃើញ 60% ទៅ 70% ថៃវាព្រមខ្ញុំរកឃើញ 60 ទៅ 70% ហើយថាថៃវាព្រមមានន័យថាលក្ខខណ្ឌទី1នៅក្នុងចំណោមលក្ខខណ្ឌ3អាលិខិតហ្នឹងបំពេញលក្ខខណ្ឌទី1លក្ខខណ្ឌទី1ស្អី Cambodia must declare ceasefire លិខិតហ្នឹងថៃក៏វាយកទៅស្រាយឲ្យជនជាតិវាតែកម្ពុជាប្រកាសឈប់បាញ់លិខិតហ្នឹងអត់បានប្រកាសឈប់បាញ់ទេប៉ុន្តែលិខិតហ្នឹងមានខ្លឹមសារថានឹងឈប់បាញ់អញ្ចឹងថៃវាបញ្ញត្តិយកអាលិខិតហ្នឹងថាអូខេឯងទុកមុខឲ្យអញដាក់លិខិតមកហើយអ្នកឯងដាក់លិខិតហើយអ្នកឯងដាក់លិខិតហើយទោះបីអ្នកឯងមិនបំពេញលក្ខខណ្ឌទី1ហ្នឹងក៏ដោយអ្នកឯងដាក់លិខិតមកខ្ញុំអាចស្រាយបានចំពោះនយោបាយផ្ទៃក្នុងខ្ញុំនិយាយនេះមិនឯងខ្ញុំសង្កេតឃើញថា 60 ទៅ 70% ថៃព្រមហើយចាត់ទុកថាលិខិតរបស់ទាសីហាបំពេញលក្ខខណ្ឌទី1វានៅសល់40 30% ទៀតយើងចាំមើលណាចាំមើលថានៅក្នុងសប្តាហ៍នេះយ៉ាងម៉េចរឿងនេះមិនមែនរឿងស៊ីជោមិនមែនរឿងអួតមិនមែនរឿង fake ដូចអ្នកដែលចូលចិត្តទេជារឿងដែលយើងត្រូវយល់ដឹងអំពីភាពតានតឹងនៃប្រទេសបងប្អូនច្រើនណាស់ដែលគិតពីអំពើហិង្សាបងប្អូនតិចណាស់ដែលគិតអំពីស្ថានភាពប្រទេសយើងមានកូនមានប្រពន្ធមានប្តីមានម៉ែមានឪមានគ្រួសារមានសេដ្ឋកិច្ចបងប្អូនគិតតិចណាស់បងប្អូនចង់ដឹងតែរឿងកាភ្លើងចង់ដឹងតែរឿងយន្តហោះចង់ដឹងតែរឿងឈ្នះចង់ហើយជឿថាមនុស្សម្នាក់អាចដឹកនាំយើងបានមនុស្សម្នាក់នឹងបានទៅដល់ជ្រុងជញ្ជាំងមួយហើយនិយាយឲ្យចំលោកហ៊ុនសែនបានបោះជំហានឡើងទៅមុខហើយលោកហ៊ុនសែនអត់មានកលាទៅមុខទេស្ដាច់អុកនៅកម្ពុជាបើអត់មានកលាអុកហើយបើហ៊ានថាអុកប្រេះផ្ដាស់បែកក្តារអុកខានលេខអុកអលុំទាំងអំណាចទៀតនេះសភាពការដូច្នេះហើយលោកហ៊ុនសែនកំពុងតែរកផ្លូវកិត្តិយសមានន័យថា he has to find the way to get out of this with dignity មានន័យថាលោកហ៊ុនសែនកំពុងតែរកផ្លូវចេញដើម្បីស្ដារឬតម្កល់ទុកនៅអ្វីដែលសេសសល់នេះគឺជាលក្ខណៈរបស់ខាងកម្ពុជាពេញចិត្តមិនពេញចិត្តខ្ញុំមិនដឹងទេតែវាអញ្ចឹង60 ទៅ 70% សៀមថៃវាព្រមបើវាព្រមអាកិច្ចប្រជុំ GBC នឹង finalize ceasefire agreement based on paperwork minutes លាក់បាំងឬមិនលាក់បាំងប្រកាសឬមិនប្រកាសយើងដឹងហើយថាបើសិនជាការជួបគ្នារវាងទេសីហាជាមួយនឹងរដ្ឋមន្ត្រីក្រសួងការពារប្រទេសថៃទេសីហាត្រូវត្រៀមឈប់បាញ់ទោះបីលិខិតហ្នឹងវាយ៉ាងម៉េចក៏ដោយគឺទៅជួបទៅត្រៀមឈប់បាញ់ប្រសិនបើហ៊ុនសែនមិនអនុញ្ញាតឲ្យទេសីហាឈប់បាញ់ប្រកាសឈប់បាញ់សញ្ញេជាមួយនឹងថៃទេ
มันบัดประชุมទេប្រជុំហ្នឹងវាដួលអញ្ចឹងច្រកចាញ់គឺតើហ៊ុនសែនបញ្ជាឲ្យទេសីហា enter into ceasefire or not when he meet with his Thai counterpart នៅពេលដែលទេសីហាជួបជាមួយសមាភាគីគាត់តើហ៊ុនសែនប្រាប់គាត់ថាអាសីហាហែងទៅដល់ព្រមជាមួយថៃទៅពីព្រោះទេសីហាគ្នាគ្មានអំណាចទេគ្នាគ្មានអំណាចទេអញ្ចឹងហ៊ុនសែនទៅចុះតែបើហ៊ុនសែនមិនសម្រេចទេហើយទេសីហាទៅក៏គ្នាដូចថាគ្នាគ្រាន់តែទៅហើយកិច្ចប្រជុំនឹងវាអត់បានសម្រេចអាសង្គ្រាមហ្នឹងវាបន្តទៅទៀតហើយថៃនឹងបង្កើនការទម្លាក់គ្រាប់បែកលើគោលដៅដែលគេត្រៀមទុកជាស្រេចអាចបង្រៀនឲ្យហ៊ុនសែនដឹងថាកន្លែងណាមួយឧទាហរណ៍ដូចស្ពានកោះកុងនេះផឹងបាក់អស់មិនប៉ះពាល់ប្រជាជនទេប៉ុន្តែកន្លែងចំណុចដែលហ៊ុនសែនដែលថៃចាត់ទុកថាជាគុណជាតិរបស់មានតម្លៃគេហៅ high value target ហ្នឹងគឺអាចទៅទម្លាក់បំបាក់ចោលដើម្បីរុញបន្ទុកឲ្យហ៊ុនសែនឲ្យធ្ងន់ថែមទៀតអញ្ចឹងការប្រជុំ GBC នេះទេសីហាគ្នាទៅហើយខ្ញុំហាក់ដូចជាស្រឡាញ់ទេសីហា you know I kind of like him I see that well មានពាក្យនិយាយថាទេសីហាជាមនុស្សមិនសូវឆ្លាតជាមនុស្សដែលមិនសូវប្រកែកធ្វើការធ្វើអភិបាលខេត្តសៀមរាបអីមិនសូវប្រកែកអីមែនប៉ុន្តែ I like him ខ្ញុំដូចជាចូលចិត្តទេសីហាណាទេសីហាហាក់ដូចជា a nice guy to me and I think that he can learn ណាក៏ប៉ុន្តែនៅពេលដែលគេតម្លើងគាត់ជាផ្កាយ4ហើយគេឲ្យគាត់ជំនួសទាបាញ់ហ្នឹងគឺគេដាក់គាត់ដូចព្រះស៊ីម៉ង់ដាក់លើធ្នើអញ្ចឹងហ៊ុនសែន does not give him anything ឲ្យតែតំណែងហើយនឹងអ្វីដែលគាត់សុបាយឲ្យសុបាយប៉ុន្តែអំណាចវានៅអត់ឲ្យទេមានន័យថាអំណាចនិងកិច្ចការរបស់ទេសីហាវាតិចជាងអំណាចរបស់ទេបាញ់ទៅទៀតណាគ្រាន់តែតកូលទេហ៊ុនសែនគាត់ចែកចំណេញឲ្យគាត់ឲ្យសមុទ្រទាំងមូលសមុទ្រខ្មែរទាំងមូលទៅតកូលទេហើយគាត់ឲ្យកោះសឹងទាំងអស់តែឲ្យតកូលទេអញ្ចឹងតកូលទេប្រើប្រាស់កោះនិងប្រមូលលុយពីសមុទ្រហ្នឹងលើកលែងកំពង់ផែកំពង់អីប៉ុន្តែរឿងនេសាទរឿងអីគឺតកូលទេទទួលខុសត្រូវណាតកូលទទួលខុសត្រូវមានន័យថាប្រមូលលុយទៅឡើងទៅមេប្រហែលឡើងទៅហើយបងប្អូនដឹងហើយថាសមុទ្រខ្មែរទូកនេសាទរាប់ពាន់ទូកពីថៃឡង់ចូលនេសាទក្នុងដែនទឹកសេដ្ឋកិច្ចផ្ដាច់មុខរបស់សមុទ្រកម្ពុជាដោយបងថ្លៃឲ្យកងទ័ពឡើងលុយឲ្យមេប្រមូលលុយឡើងទៅដល់ណាខ្ញុំមិនដឹងទេពីព្រោះនេសាទយើងវាអត់មានទំហំធំទេអញ្ចឹងមកដែនទឹកហ្នឹងដែនកោះក៏អញ្ចឹងដែនកោះក៏ឲ្យទៅតកូលទាអស់ហើយត្រឡប់មកទេសីហាវិញទេសីហានឹងចូលប្រជុំ GBC បើហ៊ុនសែនថាអូខេហែងទៅព្រមនឹងថៃដែរអាហ្នឹងទេសីហាក៏ទៅព្រមនឹងថៃហើយអាការឈប់បាញ់នឹងកាត់ឡើងបើហ៊ុនសែនមិនឲ្យទេសីហាទៅព្រមនឹងថៃទេថៃវានឹងបង្កើនការទម្លាក់គ្រាប់បែកនៅកម្ពុជាហើយបងប្អូនឃើញហើយការទម្លាក់គ្រាប់បែកថ្មីនៅបាណន់ណាគឺនៅក្បែរភ្នំសពៅអីការទម្លាក់គ្រាប់បែកនៅស្រីស្នំក្តីការទម្លាក់គ្រាប់បែកដូចជា3កន្លែងណាការទម្លាក់គ្រាប់បែករហូតមកបងប្អូនពិនិត្យឲ្យច្បាស់ថាការទម្លាក់គ្រាប់បែករបស់ថៃបង្ហាញឲ្យឃើញពី precision ដែលប្រែជាភាសាខ្មែរគឺការទម្លាក់ចំគោលដៅបានសេចក្តីថាកងទ័ពថៃក្នុងសង្គ្រាម15ថ្ងៃនេះវាមានការស្ទាត់ជំនាញជាងមុនលើការទម្លាក់វាទម្លាក់ចំកន្លែងល្អរបស់វាណាដែលការទម្លាក់ចំកន្លែងរបស់វានេះបង្ហាញឲ្យឃើញថាអ្វីដែលចក្រពន្ធភូវនាថផែនការចក្រពន្ធភូវនាថគឺដើររបស់វាអនុវត្តបានរបស់វាដូច្នេះចំណុចមួយចំនួនដូចខ្ញុំនិយាយយ៉ាងស្ពានកោះកុងអីបើសិនជានៅហ៊ុនសែនគាត់មិនបញ្ញាប់ទេវាអាចបំផ្លាញស្ពានកោះកុងចោល
ខ្ញុំនិយាយរឿងហ្នឹងម្ដងពីរដងបីដងហើយណាបងប្អូនស្ពានកោះកុងសៀមវាចង់បង្ហាញហ៊ុនសែនថាបើឯងនៅខេងដាក់អញបំផ្លាញលុយឯងចោលអញបំផ្លាញកន្លែងឆ្លងកាត់ណាមួយឲ្យឃើញហើយការបំផ្លាញស្ពានកោះកុងទី1ងាយស្រួលទី2គឺអត់ប៉ះពាល់ជីវិតមនុស្សទេអញ្ចឹងថៃដាក់បឹងប្រយ័ត្នស្ពានកោះកុងបើហ៊ុនសែនយឺតសៀមវានឹងបំផ្លាញស្ពានកោះកុងហើយខ្ញុំអត់ចង់ឃើញរឿងហ្នឹងទេបងប្អូនដឹងហើយខ្ញុំវិភាគទេខ្ញុំវិភាគទេណាមានអាភ្លើខ្លះថាខ្ញុំឲ្យដៃសៀមមែនទេខ្ញុំសិក្សាអំពីចក្រពង្គភូវនាថស្អីទៅចក្រពង្គភូវនាថផែនការរបស់សៀមហើយដល់ពេលខ្ញុំរកឃើញចំណុចដែលផែនការសៀមវាមើលមកកម្ពុជាខ្ញុំក៏មើលឃើញចំណុចដែលវាទៅបំផ្លាញនៅកម្ពុជាមិនតែស្ពានកោះកុងទេខ្ញុំមើលឃើញច្រើនកន្លែងណាខ្ញុំព្យាយាមសិក្សាអំពីគោលដៅដែលវាដាក់នៅកម្ពុជាតែមិនបានខ្ញុំនិយាយរឿងស្ពានកោះកុងពីព្រោះស្ពានកោះកុងវារងចាំតែបង្រៀនហ៊ុនសែនទេណាដែលភាសាអង់គ្លេសណាគឺ the Thai is waiting to teach Hun Sen a lesson ថៃវាមានមេរៀនវាសម្រាប់បង្រៀនហ៊ុនសែនហើយគេវិញប៊ុំហើយគេវិញផោះហើយគេវិញផុងអញ្ចឹងហើយត្រង់ណាស់បងប្អូនត្រង់ណាស់ very very straight very very effective and precise គឺចំដាក់ចំពីព្រោះមិនបានជាអាចដឹងបានពីព្រោះវាថតទុកវាថតឯកសារទុកវាបញ្ចូលទិន្នន័យអស់ហ្នឹងនៅក្នុង digital map របស់វាឲ្យស្រេចហើយបន្ទប់សង្គ្រាមវាគិតឲ្យស្រេចថយមកវិញនៅក្នុងជំនួប GBC នេះខ្ញុំសង្ឃឹមថាលោកហ៊ុនសែនឲ្យទាសីហាឈប់បាញ់គឺឲ្យទាសីហាទៅនិយាយមាត់ផ្ទាល់ថាឈប់បាញ់ខ្ញុំភាគីកម្ពុជាប្រកាសឈប់បាញ់ជំនួសការប្រើលិខិតគឺទាសីហានិយាយជាមួយមុខណារដ្ឋមន្ត្រីក្រសួងការពារប្រទេសថៃថាភាគីកម្ពុជាឈប់បាញ់ហើយបើឈប់បាញ់ភ្លាមភាគីកម្ពុជាជាមួយភាគីថៃត្រូវអនុវត្តការដកទ័ពភ្លាមដោយព្រមព្រៀងលើយន្តការត្រួតពិនិត្យមិនបងអង្គខ្ញុំសង្ឃឹមថាអញ្ចឹងខ្ញុំសង្ឃឹមថាហ៊ុនសែនទទួលមេរៀនពីថៃគ្រប់គ្រាន់ហ៊ុនសែននៅសល់ពេលដើរចេញដោយកិត្តិយសពីរណ្ដៅដែលគាត់ជីកកប់ខ្លួនគាត់នេះសង្គ្រាមពីរដងនេះគឺជារណ្ដៅដែលគាត់ជីកមាត់នេះអាមាត់គាត់នេះជីកកប់ខ្លួនគាត់វាកប់មិនទាន់ចិត្តខ្លួនគាត់ទេគាត់គួរណាស់ដើរចេញដោយកិត្តិយសហើយបកគលកិច្ចការឲ្យហ៊ុនម៉ាណែតធ្វើខ្ញុំគឺជាអ្នកវិភាគតែម្នាក់គត់ដែលនិយាយត្រង់ដោយសេចក្តីស្រឡាញ់បាននិយាយបើមិនស្រឡាញ់ទេរុញស៊ីក្លូចូលឡានមិនសប្បាយណាអត់ទេទឹកដីកំណើតរបស់ខ្ញុំចង់ឲ្យសុខក៏ប៉ុន្តែបញ្ហាមួយនៅលើទឹកដីកំណើតខ្ញុំគឺមនុស្សជំនាន់ក្រោយវាចូលវាអួតហើយនឹងវា fake ពេកដែលជាបាបកម្មមួយធំសម្រាប់ខ្មែរយើងនៅពេលដែលយើងចេះតែជេរចេះតែបចោហើយពេលថ្មីនេះមានមតិចង់ឲ្យបាញ់ចោលអ្នកដែលគេចាប់ទៀតគេហៅចារកិច្ចណាកិញសៀមណាសូមបញ្ជាក់ថានេះគឺជាអំពើខ្មែរក្រហមកូនចៅជំនាន់ក្រោយកើតមកអត់ទាន់សម័យខ្មែរក្រហមទេប៉ុន្តែទទួលនៅវប្បធម៌ខ្មែរក្រហមអញ្ចឹងចាំវគ្គក្រោយឥឡូវនៅអាកន្លែងប្រជុំ GBC នឹងសិនខ្ញុំសង្ឃឹមថាទេសីហាហ៊ុនសែនបញ្ជាឲ្យទេសីហាឈប់អានព្រមឈប់អានខ្ញុំសង្ឃឹមថាហ៊ុនសែននឹងដើរចេញដោយកិត្តិយសពីរណ្ដៅដែលគាត់ជីកកប់ខ្លួនគាត់ចិត្តលិចអស់ហើយឥឡូវវាពាក់កណ្ដាលជាកេះហើយបើគាត់មិនព្រមចាក់ចេញពីរណ្ដៅដែលគាត់នឹងទេដោយកិត្តិយសទេគាត់អាចនឹងធ្លាក់ខ្លួនខ្លាំងណាហើយគាត់ក៏ត្រូវជួយគ្រួសារគាត់ឲ្យកាន់អំណាចតទៅទៀតហើយគាត់ក៏អាចឲ្យប្រទេសកម្ពុជាបានសុខមួយរយៈសៀមវា60ទៅ70%វាព្រមចាត់ទុកថាលិខិតហ្នឹងជាលិខិតជប់បាញ់អញ្ចឹងមេរដ្ឋមន្ត្រីក្រសួងការពារប្រទេសវាកន្លងហោមវាជាមួយក្រសួងការពារជាតិទេសីហាត្រូវមាត់នឹងមាត់និយាយគ្នាហើយអនុវត្តអូខេបញ្ជាក់ម្ដងទៀតលិខិតដែលកម្ពុជាសរសេរមុននឹងទេសីហាចុះហត្ថលេខាគឺផ្ចិតផ្ចង់ណាស់
ដែលទុកច្រកឲ្យកម្ពុជាបកស្រាយថាมันបានចុះចាញ់ទេលិខិតនោះបញ្ជាក់ច្បាស់ថា Cambodia does not surrender Cambodia does not ask for ceasefire Cambodia is equal with Thailand in the process លិខិតនោះចង់បង្ហាញថាកម្ពុជាមិនបានលើកទង់សទេចុះចាញ់ទេកម្ពុជាក៏មិនបានសុំឈប់បាញ់ដែរគឺកម្ពុជាស្មើគ្នាជាមួយថៃលិខិតហ្នឹងណានឹងប៉ុណ្ណឹងចាំមើលតទៅទៀតណាបងប្អូនចាំមើលតទៅទៀតនឹងប៉ុណ្ណឹងខ្ញុំវិលត្រឡប់មកជួបប្រិមិត្តមួយคลิปនេះខ្ញុំអត់ឆ្លើយខ្ញុំចង់ឲ្យបងប្អូនយល់ថាសភាពការវាអញ្ចឹងណាបងប្អូនណាចាប់អារម្មណ៍ក៏មើលម្ដងទៀតដើម្បីយល់បងប្អូនណាដែលមិនចាប់អារម្មណ៍ទេគិតទៅរឿងថាក្របធំក្របតូចខែក្រោយគេរើសទៅហ៊ានហើយណាអ្នកដែលគ្រប់អាយុអាចចូលសមរភូមិបានទៅហ៊ាន1/3សម្រាប់ហ៊ុនសែនគាត់ចាយចោលណារីឯទៅហ៊ាន2/3បើមានការអីវារត់ទៅបរទេសកូនលោកធំរត់ទៅបរទេសកូនអ្នកមានរត់ទៅបរទេសតែបាត់ហើយបើមានជាប់កំណែនបងប្អូនដឹងហើយប្រទេសយើងពុកអលួយមានតែអ្នកក្រទេគេចាប់ធ្វើទៅហ៊ាននោះកូនអ្នកមានវាឈប់វាកិច្ចរួចរហូតណាវាកិច្ចរួចរហូតហើយច្បាប់កំណែនច្បាប់កាតព្វកិច្ចកងទ័ពខ្ញុំមិនទាន់អានខ្ញុំមិនបកស្រាយទេចំពោះកូនចៅណាដែលឃ្លានចង់ធ្វើអ្នកស្នេហាជាតិខ្ញុំអត់មានអីខាត់កូនចៅទេគ្រាន់តែប្រាប់ថាប្រមូលកតេលចាំបើទៅស្នេហាជាតិតែ45ថ្ងៃទេត្រឡប់មកវិញគេវិចប្រមូលកតេលមកវិញហើយឈ្មោះកូនចៅសូម្បីតែទឹកនោមមកតំណក់បើហ៊ុនសែនក៏អត់ស្រក់ផងបើប៉ុណ្្នឹងហើយកូនចៅយល់ឃើញថាស្នេហាជាតិចង់ចូលសមរភូមិមិនដឹងធ្វើម៉េចទេមកមៀកដែលខំប្រឹងហើចូលភ្លើងវាគ្មានអ្នកណាមួយទៅអង្គុយបក់មកមៀកនឹងមិនឲ្យចូលភ្លើងទេខ្ញុំក៏វាអស់ចំណេះដែរដែលបញ្យល់ប៉ុណ្្នឹងហើយអូខេហ្នឹងអញ្ចឹង3នាទីទៀតជួបគ្នាជម្រាបលា3នាទីទៀតជួប